លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ11រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី8ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវប្រសាទស្រះកណ្ដាខ្ចាស់បន្ទាប់ពីស្ថានភាពជំងឺបានធូរស្រាលឡើងវិញហើយនោះព្រះអង្គគ្រូបានបន្តសកម្មភាពដូចដើមវិញគឺនិមន្តពិនិត្យមើលតាមទីតាំងនានាក្នុងវត្តដែលនេះគឺជាសកម្មភាពដែលព្រះអង្គបានធ្វើនាពេលកន្លងមកហើយក្នុងល្ងាចមិញនេះព្រះអង្គបាននិមន្តទៅកាន់ស្ទឹងនេរញ្ជរាចំឡងដើម្បីនឹងពិនិត្យមើលទីតាំងសម្រាប់ដាំកូនឈើនាពេលខាងមុខនេះនៅក្នុងចំណតរថយន្តថ្មីរបស់វត្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ